អញ្ញាធរស្រុកពីមររុញដាក់គ្នាករណីជនជាតិវៀតណាមសងសំណងរឹងមាំអត់ច្បាប់ចូលក្នុងស្ទឹងករណីសំណងរឹងដែលម្ចាស់ជាជនជាតិវៀតណាមបានសង់ចូលស្ទឹងស្ថិតនៅបណ្ដោយផ្លូវជាតិលេខ11ក្នុងភូមិម៉ាទីឃុំពីមរស្រុកពីមរខេត្តព្រៃវែងកំពុងខ្លាយជាវិបត្តិដែលគ្មានអ្នកទទួលខុសត្រូវរីឯម្ចាស់សំណងក៏មិនខ្វល់ចំពោះបញ្ហាអ្វីទាំងអស់អាជ្ញាធរមូលដ្ឋានឃុំស្រុកពីមរបានរុញដាក់គ្នាលើករណីសំណងបំពានច្បាប់មួយនេះលោកស្រីសេងទៀងអភិបាលស្រុកពីមរបានឆ្លើយទាំងរតៈរតបជាមួយអ្នកកសែតពីករណីដែលជនជាតិវៀតណាមសង់សំណងរឹងមាំអត់ច្បាប់ចូលស្ទឹងនោះដោយជំរុញឲ្យអ្នកកសែតសួរទៅមេឃុំពីមរជាមុនប្រការនេះធ្វើឲ្យគេសង្ស័យថាលោកស្រីអភិបាលស្រុកទំនងជាមិនដឹងរឿងនៅក្នុងមូលដ្ឋានរបស់ខ្លួននោះឡើយលោកស្រីបាននិយាយថាសូមបងប្អូនអ្នកកសែតសួរទៅខាងមេឃុំទៅមើលថាវាយ៉ាងម៉េចមុនបិទទូរស័ព្ទលោកស្រីក៏បានបញ្ជាក់បន្ថែមដែរថានៅខាងឃុំទំនងជាដឹងរឿងច្បាស់លាស់ដូច្នេះសួរទៅឃុំសិនទៅមេឃុំពីមរលោកអឿលុចបានមានប្រសាសន៍ហាក់បីដូចជាមិនហ៊ានជាមួយម្ចាស់សំណងលោកប្រាប់ថាបានចុះទៅណែនាំម្ចាស់សំណងនោះដែរប៉ុន្តែគេនៅធ្វើដូច្នេះលោកមិនដឹងធ្វើម៉េចទេលោកបានប្រាប់ម្ចាស់សំណងនោះឲ្យសុំច្បាប់ទម្លាប់ជាមុនសិនពីព្រោះលោកមិនមែនជាអ្នកមានសមត្ថភាពក្នុងការអនុញ្ញាតច្បាប់សាងសង់នោះឡើយលោកមេឃុំបញ្ជាក់ថាខ្ញុំបានចុះទៅប្រាប់ម្ចាស់សំណងច្រើនដងហើយគេនៅតែធ្វើដូច្នេះឲ្យគេទទួលខុសត្រូវដោយខ្លួនឯងចុះយ៉ាងណាក៏ដោយគេមិនដឹងថាតើលោកមេឃុំបានរាយការណ៍អំពីករណីសំណងអត់ច្បាប់នេះដល់រដ្ឋបាលស្រុកដែរឬយ៉ាងណានោះទេប្រជាពលរដ្ឋនៅតំបន់នោះនិយាយថាម្ចាស់សំណងជាជនជាតិវៀតណាមនេះបានសង់សំណងរឹងមាំចូលទៅក្នុងចំណែកនៃស្ទឹងតែវានឹងបង្កឲ្យមានហានិភ័យដល់សំណងផងនិងធ្វើឲ្យស្ទះចរន្តទឹកផងវាមិនមែនត្រឹមតែខុសច្បាប់ចំពោះសំណងប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានរំលោភទៅលើច្បាប់ធនធានទឹកទៀតផងពីព្រោះសំណងនេះធ្វើឲ្យរាំងស្ទះដល់ចរន្តទឹកដូច្នេះវាក៏ពាក់ព័ន្ធផងដែរទៅនឹងមន្ទីរធនធានទឹកនិងឧតុនិយមខេត្តព្រៃវែងប្រជាពលរដ្ឋសំណូមពរទៅរដ្ឋបាលខេត្តព្រៃវែងមន្ទីរជំនាញនានាមេត្តាចុះពិនិត្យមើលសំណងរឹងមាំដែលសង់អត់ច្បាប់និងរំលោភបំពានយ៉ាងធ្ងន់ធ្ងរទៅលើផ្ទៃស្ទឹងដែលស្ថិតនៅក្នុងភូមិសាស្ត្រខាងលើនេះការដែលបណ្ដេតបណ្ដោយឲ្យមានសំណងរឹងមាំចូលទៅក្នុងស្ទឹងគឺជាបញ្ហាមួយដែលអាចនឹងបង្កឲ្យមានគំរូនៃការមិនអនុវត្តច្បាប់បន្តទៅថ្ងៃមុខទៀតដូច្នេះត្រូវអនុវត្តវិធានការច្បាប់ឲ្យបានច្បាស់លាស់ដើម្បីឲ្យប្រជាពលរដ្ឋក្នុងមូលដ្ឋានមើលឃើញអំពីភាពស្មើភាពគ្នាចំពោះមុខច្បាប់រីឯបញ្ហាមួយទៀតនោះគឺរដ្ឋបាលមូលដ្ឋានឃុំនិងស្រុកពីមរគួរតែថ្នាក់ដឹកនាំខេត្តព្រៃវែងពិនិត្យមើលសមត្ថភាពអ្នកដឹកនាំទាំងនេះផងក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីង Digital គ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីមជ្ឈមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ